នេះគឺជាអាហារពេលល្ងាចចារបស់គ្រួសារនាងខ្ញុំថ្ងៃទី2នៅក្នុងទីក្រុងមូនីកនៃប្រទេសអាល្លឺម៉ង់និយាយរួមទៅនៅពេលដែលយើងដើរលេងចាបងប្អូនគឺខ្ញុំអត់សូវធ្វើម្ហូបអីពិបាកសាំញ៉ាំអីច្រើនទេចាគ្រឿងដែលយកមកទាំងប្រមាណគឺថាធ្វើមុខម្ហូបដដែលដដែលចឹងទៅហើយថ្ងៃនេះគឺខ្ញុំបានស្លាប់មន់ដុតជាមួយនឹងកូកាហើយចំពោះវិធីដុតនេះវិញគឺអត់មានអីពិបាកយើងយកស្លាប់មន់នឹងមកប្រឡាក់មួយទឹកពេញខ្យងបន្តិចអំបិលបន្តិចហើយប៊ីចេងបន្តិចប្រឡាក់ហើយចឹងទៅផ្អាប់ទុកចោលប្រហែល5នាទីទៅយកស្លាប់មន់នឹងទៅរៀបដាក់ក្នុងខ្ទះឲ្យស្អាតទៅបងប្អូនចាហើយមុននឹងទៅរៀបស្លាប់មន់ចូលណាកុំភ្លេចដាក់ប្រេងឆាបន្តិចផងចានៅពេលដែលយើងដាក់ប្រេងឆាចុះហើយយើងទៅរៀបស្លាប់មន់យើងចូលណាទៅរៀបឲ្យស្អាតឲ្យស្មើគ្នាមកបន្ទាប់ពីទៅរៀបស្អាតស្មើគ្នាហើយបងប្អូនចាកូកាកូឡាយើងហ្នឹងចាយើងចាក់មកចាក់ឲ្យលិចស្លាប់មន់ហ្នឹងមកតែកុំឲ្យលិចពេកបងប្អូនតែលិចពេកហ្នឹងគឺវាជ្រុលហ្នឹងហើយយើងចាក់មកល្មមប៉ុណ្ណឹងមកគឺបានហើយយើងគ្របឆ្នាំងបើកភ្លើងងាស់ចោលទៅហើយអំឡុងពេលហ្នឹងគឺខ្ញុំចាប់ផ្ដើមមកឆាមកមុខទៀតបងប្អូនដឹងខ្ញុំឆាអីហាងកាលពីម្សិលមិញខ្ញុំឆាគ្រឿងសាច់គោថ្ងៃនេះគឺខ្ញុំឆាគ្រឿងសាច់ជ្រូកចិញ្ច្រាំដោយសារតែខ្ញុំយកគ្រឿងមកហើយប្តីខ្ញុំក៏ចូលចិត្តម្ហូបនឹងផងទៅខ្ញុំក៏ធ្វើទៅហើយខ្ញុំក៏ចង់ញ៉ាំដែរដោយសារអីដោយសារយើងឆាគ្រឿងឆាអីចឹងទៅយើងញ៉ាំផ្ទាប់មួយបន្លែមួយអីឆ្ងាញ់ណាហ្នឹងហើយហើយចំពោះវិធីធ្វើគឺដូចតរដងឲ្យបងប្អូនដាក់ប្រេងឆាដាក់គ្រឿងក្លិញគ្រឿងឈ្ងុយឲ្យដាក់ទឹកប្រេងខ្យងអំបិលស្ករប៊ីចេងអីចឹងណាចាគ្រឿងទេសហ្នឹងគឺបងប្អូនដាក់ទៅតាមចំណូលចិត្តទៅទឹកត្រីឲ្យដាក់មកជ្រោចអីទៅហ្នឹងហើយបងប្អូនថែមថយលេលោតាមនឹងទៅហើយអាឆាគ្រឿងនឹងគឺងាយស្រួលបងប្អូនតែយើងមានគ្រឿងហើយគឺលឿនខ្លាំងមែនតែនហើយឆាបដាងាកមកមើលស្លាប់មាន់បដាខ្លាច់ខ្លោចអញ្ចឹងហើយឥឡូវនេះគឺគ្រឿងរបស់យើងចាប់ផ្ដើមឈ្ងុយហើយយើងដាក់សាច់គោចូលតែម្ដងទៅអមែនសាច់គោឯងបងប្អូនសំទោសចាសាច់ជ្រូកច្រាមដាក់សាច់ជ្រូកច្រាមចូលហ្មងទៅហើយបើថាបងប្អូនអត់មានកូនវិញណាបងប្អូនដាក់ម្ទេសហិលមកចាកិនម្ទេសដាក់ថែមមកតនីថាឆ្ងាញ់តែម្ដងហើយបើនៅស្រុកយើងមានម្រេះប្រៅមានអីទៀតដាក់មកអូយជាតិណាស់ហើយនេះស្លាប់មាត់របស់ខ្ញុំហ្នឹងគឺថាចាប់ផ្ដើមឆ្អិនហើយខ្ញុំក៏ប្រែវានឹងឲ្យយើងប្រែវាសងខាងអញ្ចឹងណាដើម្បីវាឆ្អិនបានល្អចូលជាតិគ្នាអញ្ចឹងណាហើយយើងងាស់វាចោលទៀតទៅហើយយើងក៏លើកមកមើលឆាយើងមកនៅពេលដែលឆាយើងមើលទៅថាឆ្អិនល្មមហើយយើងហើយភ្លក់នឹងភ្លក់មកឆ្ងាញ់មកបងប្អូនអើយចាគឺបានហើយរួចរាល់ឆ្អិនមកមុខឆាគ្រឿងណាដូចខ្ញុំនិយាយចឹងឲ្យតែថាយើងមានគ្រឿងស្រាប់ឆាតែ10នាទីគឺឆ្អិនបានញ៉ាំហើយហើយនេះវិញគឺស្លាប់មាត់នេះគឺចិត្តឆ្អិនល្មមដែរចានិយាយរួមទៅនៅពេលដែលម្ហូបឆ្អិនគឺបាយឆ្អិនដែរតែម្ដងបងប្អូនគឺថាស្រស់គ្នាល្អខ្លាំងមែនទែនហើយបន្ទាប់ពីហ្នឹងមកគឺខ្ញុំចាប់ផ្ដើមមកហាន់បន្លែមានការ៉ុតមានត្សក់មានឆៃថាវក្រហមអីចឹងទៅឲ្យហាន់ទៅរកបាត់អត់ឃើញគឺថាអូព្រឹកមិញហ្នឹងដាក់ចានលាងក្នុងម៉ាស៊ីនហើយបើកម៉ាស៊ីនមកគឺថាលាងចានឲ្យឡើងស្អាតនឹងឯនៅពេលដែលយើងលាងចានស្អាតចឹងហើយមានអីទៀតបងប្អូនរៀបចានទុកទៅហើយយកចាននឹងទៅញ៉ាំទៀតទៅហើយចាំដាក់ក្នុងម៉ាស៊ីនម្ដងទៀតនឹងឯមានតែប៉ុណ្្នឹងឯងហើយខ្ញុំចូលចិត្តញ៉ាំមុខម្ហូបអីដែលមានផ្ទប់បន្លែផ្ទប់អីចឹងគឺឆ្ងាញ់ណាញ៉ាំបន្លែផងញ៉ាំម្ហូបផងហើយបាយយើងញ៉ាំតន្តិចបានហើយបងប្អូនកុំឲ្យឡើងគីឡូឥឡូវនឹងគឺឆ្អិនហើយនេះខ្ញុំចាប់ផ្ដើមដួសឆាដាក់ចានចាចាប់ផ្ដើមចាប់ស្លាប់មាន់ដាក់ចានរៀបបន្លែរៀប
អីចឹងណាហើយក៏ហៅប្តីឲ្យមកជួយរៀបចានរៀបឆ្នាំងថាបងអើយម្ហូបឆ្អិនហើយមកជួយរៀបចានរៀបអីរៀបកន្លែងរៀបអីហៅកូនហៅអីមកមកញ៉ាំបាយញ៉ាំអីជុំគ្នាចឹងទៅហើយកូនកូនខ្ញុំវិញបើបានស្លាប់មន់ចេះហើយឆាគ្រឿងអីចឹងគាត់ថាអូគាត់ចូលចិត្តណាស់បងប្អូនជាពិសេសគឺខារ៉ាន់គាត់ចូលចិត្តញ៉ាំស្លាប់មន់ប្លាក់អាំងឬមួយក៏ប្លាក់ជៀនឬមួយក៏ដុតអីអីអញ្ចឹងគឺគាត់ចូលចិត្តញ៉ាំខ្លាំងមែនទែនចាឥឡូវហ្នឹងគឺខ្ញុំអត់យកទៅទាំងអស់ទេដោយសារតែយើងប្លាក់ដាក់ដុតមួយកូកាហ្នឹងរៀងច្រើនដែរទុកញ៉ាំស្អែកខ្លះអីខ្លះអញ្ចឹងណាហើយឥឡូវនេះយើងចាប់ផ្ដើមមកដួសបាយវិញម្ដងបាយក្ដៅក្ដៅហុយហុយហើយបាយខាងលើហ្នឹងគឺខ្ញុំដាក់កណ្ដៅដោយសារសល់ពីម្សិលមិញដែរនិយាយរួមទៅបាយខ្ញុំដាំរៀងច្រើនច្រើនដោយសារតែនៅពេលស្អែកអីចឹងយើងចង់ញ៉ាំយើងគ្រាន់តែកណ្ដៅទៅគឺបានហើយឆ្នាំងនឹងល្អមែនទែនបងប្អូននៅពេលដែលយើងចុចអីវាកណ្ដៅគឺថាកណ្ដៅដោយបាយយើងទៅតដាំហើយថ្មីថ្មីចឹងណាចាឥឡូវហ្នឹងគឺហើយនាំគ្នាអង្គុយញ៉ាំចាកោះកៅជុំគ្នាយ៉ាងមានក្តីសុខមួយពេលទៀតចឹងទៅចាចំពោះវីដេអូនេះគឺមានតែប៉ុណ្្នេះទេបងប្អូនអរគុណបងប្អូនដែលបានតាមដានទស្សនាសង្ឃឹមថាបងប្អូននឹងពេញចិត្តផងដែរចាវីដេអូខ្លីៗកាត់ជូនបងប្អូនមើលខ្លះហើយទុកធ្វើជាអនុស្សាវរីយ៍ខ្លួនឯងខ្លះអីអញ្ចឹងណាទុកឲ្យកូនកូនគាត់មើលការគាត់នៅពីទូចទូចហ្នឹងគាត់មិនខ្លះយើងមើលថែគាត់មិនខ្លះអីចឹងទៅសុទ្ធសឹងតែជាអនុស្សាវរីយ៍ល្អល្អបងប្អូនចាអញ្ចឹងនេះខ្ញុំសូមជូនពរបងប្អូនសុខភាពល្អសំណាងល្អហើយថែរក្សាសុខភាពទាំងអស់គ្នាផងដែរចាបើសិនជាបងប្អូនពេញចិត្តវីដេអូនេះកុំភ្លេចជួយ share ហើយ follow page ឲ្យនាងខ្ញុំឲ្យបានច្រើនផងណាអរគុណសម្រាប់ការតាមដានទស្សនាចាជម្រាបលា